ចោមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីឯលৌនេះយើងកំពុងថ្វត់នៅក្នុងកាន់គម្ពីការឡាទីដើម្បីឲ្យយើងរស់នៅប្រកបដោយព្រះគុណហើយឆໍ່យ៉ាងរឹងមាំក្នុងជំនឿ លោកអ្នកត្រូវតែជាក់គ្រឹះនៅក្នុងព្រះបន្ទូលដែលព្រះបានប្រទានមកយើងនៅក្នុងព្រះកំពី។ត្បិតព្រះកំពីបានចែងទុកមកសម្រាប់លោកអ្នកនឹងខ្ញុំតោះសូមបន្តមេរៀនជាមួយខ្ញុំ។មេរៀនទី4ប័តកំពីយងកាឡាទីចំពុក4។ជំនឿមិនបုတ်បន្ថែមអ្វីទៀតស្មើនឹងសេចក្តីសង្គ្រោះ។គ្មានអ្វីមួយដែលគួរឲ្យស្រឡាញ់ជាងទិរុខនោះទេជាពិសេសទិរុខដែលជួបសាច់ឈាមនឹងលោកអ្នក។ ពន្តែចំពោះមនុស្សធំហើយធ្វើខ្លួនដូចជាតរុខគ្មានអវ័យគួរឲ្យស្រឡាញ់ក្រៅតែពីអាម៉ាស់នោះឡើយជាពិសេសប្រសិនបើជាប់សេចក្តីឈាមនៅលោកអ្នកនៅពេលដែលយើងរស់នៅក្រោមក្រិតវិន័យការចម្រើនលូតលាស់ខាងវិញ្ញាណរបស់យើងបន្តធ្វើឲ្យយើងនៅតែជាតរុខប៉ុន្តែសារីភាពក្នុងព្រះគ្រីស្ទជួយយើងឲ្យចម្រើនឡើងប្រសិនបើលោកអ្នកជឿលើព្រះយេស៊ូគ្រីស្ទលោកអ្នកមានអវ័យមួយយ៉ាងដែលក្រុមជំនុំសាសនានិងក្រិតវិន័យមិនអាចផ្ដាល់ឲ្យលោកអ្នកបាន លោកអ្នកមានសិទ្ធិអំណាចដែលត្រូវបានហៅថាជាកូនរបស់ព្រះនៅពីលបក់ប្រែព្រះកម្ពីចេញមកជាបិសាក្រិចពួកអ្នកបោះពំផ្សាយព្រះកម្ពីມັນបានបក់ប្រែពីអាបាទេត្បិតពាក្យនេះមានលក្ខណៈផ្ទាល់បកគលជាខ្លាំងពាក្យនេះមានន័យថាប៉ាខ្ញុំយើងមិនដែលនិយាយបែបនេះអំពីព្រះជាម្ចាស់ទេត្បិតប្រអងមានឋានៈខ្ពង់ខ្ពស់ហើយបរិសុទ្ធប៉ុន្តែព្រះវិញ្ញាណនៃព្រះ ហើយព្រះអង្គដូចនោះព្រះអង្គនឹងកសិបប្រាប់លោកអ្នកថាប្រវត្តិបៃតាមានភាពស្និទ្ធស្នាលទន់ភ្លន់និងផ្អែមល្ហែមគម្រិតណាចំពោះអ្នកជាពិសេសនៅក្នុងគ្រាលំបាកពីលោកអ្នកคล้ายជាកូនរបស់ព្រះព្រវិញ្ញាណរបស់ព្រះអង្គបញ្ជាក់ទៅកាន់វិញ្ញាណលោកអ្នកថាលោកអ្នកជាកម្មសិទ្ធិរបស់ព្រះអង្គសោមលរោមជំពូក8ខ11ដល់ខ16ពោលទាំងមួយដែលបញ្ជាក់ថាលោកអ្នកជាកូនរបស់ព្រះអង្គ នោះគឺជាស្ដេចបំប្រាថ្នារបស់លោកអ្នកក្នុងការរស់នៅដោយសេចក្ដិរិតសេចក្ដីមអាចមានជាជំនះក្នុងពេលនេះប៉ុន្តែវាមិនដាលធ្វើឲ្យលោកអ្នករីករាយឡើយនៅពេលលោកអ្នកដឹងខ្លួនថាលោកអ្នកបានឃ្លាតចេញពីព្រះលោកអ្នកត្រវល់ត្រឡប់មកវិញហើយស្រែកថាអបាប្រវបៃដាប៉ប៉ារបស់ខ្ញុំអ្នកខ្លះនិយាយថាលោកអ្នកត្រូវតែមានភីបបរិសុទ្ធយ៉ាងប៉ិទ្ធប្រកាសដើម្បីមានបົດពិសោតនៅភីបស្និទ្ធស្នាលបែបនេះជាមួយព្រះ ប៉ុន្តែនោះមិនមែនជាការពិតទេនៅពេលដែលលោកអ្នកជាកូនរបស់ព្រះមិនថាលោកអ្នកជាមនុស្សថ្មីឬទុនខ្សោយក្នុងចំនួននោះទេក៏លោកអ្នកនៅតែជាកម្មសិទ្ធិរបស់ព្រះដែរលោកអ្នកអាចអំពាវនាវរកព្រះអង្គហើយព្រះអង្គនឹងឆ្លើយតបមកលោកអ្នកក្រិតវិន័យមិនអាចជួយឲ្យលោកអ្នកចូលទៅរកព្រះបានទេប៉ុន្តែឥឡូវនេះលោកអ្នកអាចចូលទៅរកព្រះអង្គបានហើយតើការដែលខ្ញុំបង្រៀនអ្នករាល់គ្នាបង្ខាតពីវាលីរបស់ខ្ញុំឬទេ ដ <Sess> ូច្នេះដោយដឹងគ្រប់ស្ដីទាំងនេះហើយហាក់អអ្វីបានជាអ្នកស្រុកកាលាទីចង់ត្រឡប់ទៅរករបៀបចាស់របស់គេវិញជំនួសឲ្យការថ្លៃបង្គំរូបព្រះឥឡូវនេះពួកគេកំពុងតែថ្លៃបង្គំក្រិតវិន័យពួកគេនៅតែជាគ្រិះបរិស័ទដែលត្រូវបានសង្រ្គោះដោយសាស្តាព្រះគុណប៉ុន្តែគេមិនបានຮູ້នៅបែបនោះឡើយសំណួររបស់លោកប៉ូលគឺថាតើការដែលខ្ញុំបង្រៀនអ្នករុលគ្នាបងខាតពេលវេលារបស់ខ្ញុំឬទេនេះជាសំណួររបស់លោកប៉ូលប្រកាសឲ្យ បញ្ហ hey. He ានោះគឺពួកគ្រូคลាញ់คลายកំពុងតែខ습ស្តីខុសឆ្គងដាក់ត្រជារបស់ពួកគេគ្រូទាំងនេះកំពុងតែកេងចំណេញពីពួកគេហើយពួកគេមិនចង់បញ្ចប់ការនោះឡើយពួកគ្រូទាំងនេះនាំពួកគេឲ្យប្រឆាំងចំពោះនៅលោកប៉ុលទោះបីជាពេលដែលពួកលោកកំពុងតែប្រាប់ស្តីពិតដល់ពួកគេក៏ដោយលោកប៉ុលបានយល់អំពីប្រភពនៃការរិះគុណទាំងនេះលោកបានកំសានចិត្តអ្នកស្រុកកាលេទីថា យើងទាំងអស់គ្នាសុទ្ធតែជាអ្នកជឿសុទ្ធតែនៅក្នុងព្រះកាយរបស់ព្រះគ្រីស្ទចូលយើងធ្វើល្អទៅកាន់គ្នាទៅវិញទៅមកដែលពាក្យនេះប្រៀបបីដូចជា ਲੋ កបានដកដង្ហើមធំហើយនិយាយថាអោកូនតូចតូចរបស់ខ្ញុំហើយដោយការប្រាព្វពាក្យដ៏ផ្អែមល្ហែមបំផុតលោកចង់ឲ្យពួកគេទទួលបាននៅអ្វីដែលល្អបំផុតការសម្រេចចិត្តថ្មីថ្មីរបស់ពួកគេបានធ្វើឲ្យលោកមានអារម្មណ៍ច្របោកជ្របល់ អាកាសសម្ដែងចិត្តនោះបានធ្វើឲ្យពួកគេធាត់នៅក្រោមការត្រួតត្រារបស់អ្នកផ្សេងពួកគេមានសេរីភាពនៅក្នុងព្រះគិរិយាដូចហើយការនិយាយថាលោកអ្នកត្រូវបញ្ឆែមអវ័យ1ទៅក្នុងកិច្ចការដែលព្រះយេស៊ូវបានធ្វើសម្រាប់លោកអ្នករុយហើយនោះគឺជាការនិយាយថាការសុគតរបស់ព្រះយេស៊ូវដែលលើសជាកាងគឺជារឿងឥតប្រយោជន៍ព្រះជាម្ចាស់បានរៀបចំឲ្យលោកអ្នកបានសង្គ្រោះដោយជំនឿផងនិងដោយក្រិតវិន័យផងនោះឡើយ លោកអ្នកត្រូវជ្រើសរើសយកតែមួយប៉ុណ្ណោះប្រសិនបើលោកអ្នកចង់រស់នៅតាមក្រិតវិធ័យលោកអ្នកអាចសះឡងបានប៉ុន្តែព្រះជាម្ចាស់បានមានព្រះបន្ទូលរួចហើយថាលោកអ្នកនឹងមិនអាចធ្វើបានសោះឡើយលោកអ្នកមិនអាចមានផែនការសង្គ្រោះបំរុងដែលថាអើខ្ញុំត្រូវទៅព្រះវិហារឬខ្ញុំពុលពីអធិដ្ឋានរបស់ខ្ញុំប្រសិនបើលោកអ្នកទុកចិត្តលើស្ដេចទាំងនេះដើម្បីនាំលោកអ្នកទៅឋានសុខលោកអ្នកនឹងបានសង្គ្រោះទេ ត្បិតកូនអ្នកមិនអាចបានសង្គ្រោះដោយសារសេចក្តីទាំងនេះទេកូនអ្នកមិនអាចពឹងអាងលើគុណធម៌ដែលចង់បានសេចក្តីសង្គ្រោះដោយពោលថាខ្ញុំទៅព្រះវិហារខ្ញុំអធិដ្ឋានប្រសិនបើកូនអ្នកទុកចិត្តលើសេចក្តីទាំងនេះដើម្បីនាំកូនអ្នកទៅឋានសួគ៌កូនអ្នកនឹងបានសង្គ្រោះទេត្បិតកូនអ្នកមិនអាចបានសង្គ្រោះដោយសារសេចក្តីទាំងនេះទេមានតែពេលដែលកូនអ្នកសំលឹងទៅកាន់ព្រះសង្គ្រោះដ៏អស្ចារ្យរបស់យើងប៉ុណ្ណោះ ហើយទុកចិត្តលើទ្រង់ព្រះប៉ុណោះទើបយើងទទួលបានសេចក្តីសង្គ្រោះតើលោកអ្នកដឹងថាលោកអ្នកនឹងទៅឋានសុគ៌ដោយឈរលើមូលដ្ឋានអ្វីប្រសិនបើលោកអ្នកទុកចិត្តលើព្រះអង្គថ្វាយខ្លួនរបស់លោកអ្នកដល់ព្រះអង្គនោះព្រះអង្គនឹងសង្គ្រោះលោកអ្នកលោកអ្នកមិនចាំបាច់ធ្វើអ្វីមួយឡើយពោលគឺគ្រាន់តែទុកចិត្តលើព្រះអង្គទាំងស្រុងប៉ុណ្ណោះព្រះយេស៊ូវគ្រីស្ទបានធ្វើអ្វីៗគ្រប់យ៉ាងសម្រាប់សេចក្តីសង្គ្រោះរបស់លោកអ្នករួចហើយនេះហើយជាផ្លូវតែមួយគត់ ដែលប្រអងអាចសង្គ្រោះលោកអ្នកបានពូលគឺដោយជំនឿតែមួយមុខប៉ុណ្ណោះពូលគឺដោយជំនឿអត់មានបន្ថែមអ្វីផ្សេងទេមេរៀនបន្ទាប់គឺចុះប្រសិនបើមានម្នាក់ហុចកូនសោដោះខ្នោះដៃមកឲ្យលោកអ្នកតើលោកអ្នកគិតយ៉ាងម៉េចសូមអរគុណលោកអ្នកនាងនឹងប្រិមတ်ដែលបានតាមដានស្ដាប់នេតិសិក្សាខ្លីៗក្នុងព្រះកម្ពីសញ្ញាថ្មីនៅថ្ងៃនេះ លោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រម្រើថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្លេងនិងមេរៀនពីកេហតទំព័រឬ Mobile App របស់វិទ្យុក្រសាបានផងដែរ ដល់លោកអ្នកក្រွန်តែវាជា aso.w w w.familyfm.org សូមអរគុណសូមព្រះប្រទានពរ